rong chạm vật manu yon kuka sâm phốt cả bao rong chạm mấy nơi tì krong sinh hay đã ra ping pong chân chết alamong chi mô bol để chốt chân át nạ lệch bằng bấy nơi lợi bị phục lộp bàn áo krom hôn kuka chơi chùm nế rồi bỏ quát đâm bay phát lật video xa phân nê chạy cam muối đà bóng ốt manu yon rồi bỏ krom hôn chmu kê o e chì lợt đà thò mà đá kiếp rao viên nơi krong ca phát lật rợt yon nơi krong video đã ra ping pong alamong bỏ quát chùm môi nâng manu yon đại kê ra chân á giang phí xe đâm bóng, bồn, chanh tình tụ, bằng tay trong bình chóp chân nhạc cao cuộc đời đập muối tổ nâng phạm buồn. Nơi khổng phá tay chân, phình phóng, mình trâm tay chê kê la bà nô nụ tê, vì chỉ mô tà nạp hiệp chết. Hồi chân chị chân, bàn cớp đơn đập kê la ní, ở rì dạ bê chỉ chẳng tù sụp vọt mọc hời. Chân chi phán, ai dù đập buồn chân nám kì chìa xa mà chất xa la kê la vì con khí lợi tốc trong sinh hay, đại bằng cát lăng đòi đà ra vì con khí lợi tốc rư phình phóng, chmua cháu giàn hùa. ខ្ញុំគិតថាមនុស្សនឹងឆ្នាំមនុស្សយន្តពីព្រោះមនុស្សអាចបត់បែនពូកែជាមនុស្សយន្តពីងប៉ុងមិនមែនជាកីឡាស្រួលលេងនោះទេវាទាមទារនូវការរហ័សរហួននិងបត់បែនចំហដែលម៉ាស៊ីនមិនអាចកាត់នីត្រឹមត្រូវបានឡើយគ្រាប់ពីងប៉ុងដែលមនុស្សយន្តវាចេញគឺកីឡាករអាចទទួលយកដោយងាយស្រួល សំឡងមើលក្របពីងប៉ុងនិងប្រើប្រាស់រ៉ាកែតអាចងាយស្រួលសម្រាប់មនុស្សប៉ុន្តែវាជាបច្ចេកវិទ្យាដ៏ជឿនលឿនសម្រាប់ម៉ាស៊ីនមនុស្សយន្តខេអអៃជីលឺសមានបំពាក់ប្រព័ន្ធគ្រប់គ្រងថាមពលនៅខាងក្នុងនិងអាចធ្វើការក្នុងល្បឿនលឿនខ្ពស់ហើយមានភាពប្រកបប្រជាវាអាចកាន់លើកដាក់និងធ្វើការងារដំឡើងនៅក្នុងរោងចក្រប៉ុន្តែវាក៏អាចធ្វើកិច្ចការមិនធម្មតាដូចក្នុងរូបភាពនៃការប្រកួតពីងប៉ុងនេះជាអាច ដារ៉ាពីងប៉ុងធីម៉ូបលនិយាយថាការប្រកួតជាមួយមនុស្សយន្តពិតជាអស្ចារ្យមែនពិតណាយើងបានប្រើល្បិចបន្លំខ្លះៗនៅក្នុងការថតវីដេអូនេះប៉ុន្តែវាពិតជាគួរឲ្យភ្ញាក់ផ្អើលដែលមនុស្សយន្តបត់បែនបានយ៉ាងរហ័សនិងច្បាស់លាស់ដូចមនុស្សមែនទែនលេងពីងប៉ុងដែរ ប្រធានក្រុមហ៊ុនគូកាលោកធីម៉ូរ៉ៃទ័រនិយាយថាការបង្កើតមនុស្សយន្តដែលអាចលេងពីងប៉ុងបានមិនមែនជាការលំបាកនោះទេលោកថាអ្វីដែលក្រុមហ៊ុនកំពុងធ្វើមិនមែនជាដំណោះស្រាយទេប៉ុន្តែជាការវិវត្តទៅមុខដូច្នេះក្រុមហ៊ុនធ្វើម្ដងមួយជំហានម្ដងមួយជំហាន រោងចក្រថ្មីទំហំ20,000ម៉ែត្រការ៉េនេះនឹងជួលមនុស្សធ្វើការ350នាក់ក្នុងផ្នែកផលិត marketing និងចែកចាយហើយនឹងដំឡើងមនុស្សយន្តសម្រាប់អតិថិជនវិស័យយានយន្តព្រមទាំងឧស្សាហកម្មផ្សេងៗទៀតក្រុមហ៊ុននិយាយថាខ្លួននឹងដំឡើងមនុស្សយន្តចំនួន 3,000 នៅក្នុងឆ្នាំដំបូងហើយនឹងបង្កើនដល់ខ្ទង់10,000នៅក្នុងឆ្នាំ2015 ក្នុងវិស័យផលិតមនុស្សយន្តប្រទេសចិនផ្ដល់ចំណូលដល់ក្រុមហ៊ុន Kuka 206 លានដុល្លារក្នុងមួយឆ្នាំ ហើយក្រុមហ៊ុនសង្ឃឹមថានឹងបង្កើនចំណូលឲ្យបាន 828 លានដុល្លារក្នុងមួយឆ្នាំក្នុងពេល 3-5 ឆ្នាំខាងមុខនៅក្នុងប្រទេសចិនក្រុមហ៊ុន Kuka គឺមានដៃគូប្រកួតប្រជែងដែរអ្នកវិទ្យាសាស្ត្រនៅសាកលវិទ្យាល័យ Kuochiang បានចំណាយពេល 4 ឆ្នាំដើម្បីផលិតមនុស្សយន្តដូចមួយនេះជាផ្នែកនៃកម្មវិធីដឹកនាំដោយក្រសួងវិទ្យាសាស្ត្រនិងបច្ចេកវិទ្យា មនុស្សយន្តឈ្មោះអ៊ូកំពុងស្ថិតនៅក្នុងការថែទាំហើយបងប្អូនរបស់វាឈ្មោះគួងមានកម្ពស់1.60ម៉ែត្រនិងទម្ងន់53គីឡូក្រាមពួកវាមិនស្ទាត់ជំនាញដោយមនុស្សយន្ត កាមេរ៉ាដែលចាប់រូបភាពបាន120ពុះក្នុងមួយវិនាទីបន្ទាប់មករូបភាពត្រូវបានបញ្ជូនទៅកាន់ប្រព័ន្ធបញ្ជារបស់មនុស្សយន្តដែលអនុញ្ញាតឲ្យមនុស្សយន្តឆ្លើយតបបានត្រឹមត្រូវដោយគណនាល្បឿនទីតាំងមុំផ្លូវនិងទីតាំងលើដីរបស់គ្រាប់ពីងប៉ុងហើយមនុស្សយន្តទាំងនេះមិនត្រឹមតែអាចលេងជាមួយមនុស្សបានប៉ុណ្ណោះនោះទេវាក៏អាចលេងជាមួយគ្នាវាបានផងដែរ